จะมีสู้โลกราดาจ้ะแต่ถ้าไห้นี่นึกเคยวัตเมียนโลกราดามาท่าโชว์ร่วมนักนงปีปัวปัตตภาขนมสกในพองได้เฮ้ยก็เคยมีโลกราดาโยกเชียปัตตภาโดยเชียสัตนึกนงการศึกษาโยมด่านึกนงทางปีปอนในบอกนี้ยมช่างดังแต่ปอนจมูกนังตีตาเหมือนติ๊กแต่ตรงจมูกนังปัตตภาหรือก็สัตว์ใดยังอยู่นึกนงการศึกษาโลกราดายังนาได้ปัตตเปปัจจุบันนั่นนะขนมเปปัจจุบันยังมีจำเป๊ะเชี่ยมก็โดยเชียการดำดอกสมัยอย่างนั้นนะให้สมัยการจำรอไงนี้ยังมีตรงไปยิบแผมประมวยกบาลสมัยกดคงขนมตีซายังประดาวรอไงประดาวแต่เลยการจำเพื่อปุยอย่างนั้นนะแต่ส่วนทาตีซาซัดไม่ได้บีฉลาดจำเลยการฉลาดนะบ่านั่งไงจ้ามันแต่chỉกาบกดกุ้งยังกดกุ้งแต่เนื้อขนมสต๊อกได้หรือก็มีนวมเจงคลาได้สมัยกาบกดกุ้งมีนพร้อมมีนเตะจนปีประเทศแขวกดมาเตะตรงได้มันแต่ยังปัจจุบันนี้ยังอะไรกดกุ้งtừแขวบ้านนี่ก็ไปแต่ขนมสต๊อกก็ยังกดกุ้งเนื้อเมียนกับรัฐได้อย่างนั้นนะจังมีในทางดำเนินการที่สาเยอะคู่เหมือนเดิมบัดใช่มันแต่อย่างนั้นได้เนื้อไปได้มีดำเนินการที่สาคู่แต่ยังมีการเหมือนการดำอีหรือก็การจมหรือก็อย่างนั้นแหละบัดต้นต้นนั่งตีซาเบียมีน้ำร้อยกากบัวยังหัวไงกระพงตาปะตอบริอย่างนั้นนะให้ขนมยังบานใจเลยเติมเชียร์กับสกอแตงไปใจกิเต้นั่งการถ่ายตอนซัดก็โดยเชียร์การดำนอกสมัยเติมติดจะได้กอดเธอมาใบอาจารย์เลือกปียะทาพอลติอย่างนั้นบ่ด้วยมาชนำจังมาคายจังอย่างไอ้น้อมเชงหรือก็อย่างนั้นไอ้ลวกบ้านอย่างนั้นได้เชียร์ทอมมาได้ขนมมาคายยังไอ้ผลิตให้ลวกบ้านตรงจะหลอกมาให้จะสร้างหลักบ้านใช่มันแต่โดยยมเคยไงนี่ยมมาตั้งเชียงจังปะแปะให้เมื่อได้เวียเสียงเนี่ยมันแต่นั่งปุ้ยไปอย่างนั้นได้ปุ้ยเวียมันก็ไม่ได้อันนี้คือการหาเชียมอัดรูมแต่เป็นมิ้นชั่วโมงเบียนั่งหาโรยยาวบ่ายอย่างนั้นนะได้ทำไมยังไงหาสั่นตาปูนั่งปูยอดโรมเลยสมัยเก็บดาวตะเลใส่อย่างนั้นให้ขนมมีนแบบเปย์ปูโบปูนั่งปูสดเชื่อมโรยอย่างนั้นยังน้อมปีสกแขวเมาอย่างนั้นบ่ามันแต่ยังจังดังปีการจับดาวมันติดสมัยโลกระดับไม่ในทางการจับดาวมันจมตะโบงนั่งหาได้มันยังจับดาวเงี้ยมันจมแบบเปย์จมเชียมเชียดาวเฉียบปูลวกเฉียบปูจังบ่าปีตะโบงได้ซายังสลายยังสลายให้ยังเธอปีตะโบงมันเชี่ยวชาญมาเนี่ยจับดาวตะโบงตรงปูซามสกบาลตรงปูซามสกบาลต่อมาดอปัจจุบันนี่อาจจะเป็นใบตะบุญชนามเชียงจุดแถมชนามไม่ยังประตูบริโภคทำได้กำน้าหน่อไงวิเมียนยังในประตูบริโภคไหนอย่างนั้นนะจะรอหาเหลือวิริบานแถมประมวยกบาลเลยนะจะรอจับปีมาเพย์จะสร้างสกโลลางอย่างนั้นนะบาทจังมากะโลยังกระเจียกะโลไว้จังโดยปัจจัยโดยเชียมวยโดยกับแปรมวยธรรมดาแต่ละมันหรือมันกะโลได้เบียบาราทำมือจัดสไนป์บนนี้จะรอเบียปี6 tới 8 กะโลเชียมนี้บาประเภทนี้ยีนั่งอาจตรงไซส์กะโลชั่วโมงอาจเตอร์50 กะโลอย่างนั้นบ่ปัจจัยส่วนทายังจำกะโลนั่งเหม็นอะไรโดยเชียมนี้ยังกะโลเวียตุยจึงนั่งไงได้ยังย่อจำอะแมบเมกับมุมปัจจัยเบอร์ประเภทคือกะโลนั่งยังย่อถึงจำบานอย่างนั้นนะส่วนทาคนตุยเมียนัดเมียนแต่ยังอัดลุตีอย่างนั้นนะพอยังย่อตั้งไอ้กอดอาจทาเบียดาวชั่วโมงหรือก็พาวมองอย่างนั้นเมทาจุ่มตุงเมทาจีจุ่มตุงแต่ดอกเมจุ่มตุงมวยเตรียมจังดังเฉียเตะจนโกดาวพี่เชิญกอดchỉ nè châm tại mà đó rồi còn chỉ nè còn tinh vô tư chỉ cả cặp sạch rồi cóแบบnào đấy tệ chốt dương miên trồng rổ phải cho bón á đại nè đại tệ tốn tai bị chớn đôi chẹn dần tha dương phát đau từ lơ càng châm dột bụi giống á nè bà mẹ sách dương ở toàn ban từ lồng từ lìa gì ở xa dương nơi miên cầm rật giống á còn tai từ ngay là cốt về ạch cục còn tai bây mình cốt làm rồi ca miên ca năng là hồn xong hắn càng châm dương nơi miên cầm rật giống á hoặc ngay bờ sân gì bờ pé dương ai tha đồng đội ca ti sáp hay gì sang làm ơn các bạn ấy nắng á cho lót hết mà nắm á tay xua tha dương brik ban đo cầm rất nắng về toàn bàn chẳng á chẳng dương nơi chi riêng mà to brik trong mấy ha ở đồng đội ca cua chiêng ca đồng đội ca cua chiêngផលិតផលđây caផលិតđôi dương đăng xẻ với ca bật ca nòm cho lấy xem những á chẳng là lợi nắngผลิตภัณฑ์ขนมสต๊อกเนื้อเมียงกับรัฐแต่การ
thời làm rồi cả biết cứ cả là phù ចាលោករដាខ្ញុំចាប់អារម្មណ៍មួយទៀតដែលសារមុនហ្នឹងលោកបានជំរាបដែរថាក្រៅពីការចិញ្ចឹមឈាមក៏ដូចជាប្រពែហ្នឹងក៏យើងមានដាំស្មៅសម្រាប់ជាចំណីសត្វដែរស្មៅហ្នឹងជាស្មៅប្រភេទអីគេដែរហើយហេតុអីបានជាចាប់អារម្មណ៍ដាំស្មៅប្រភេទហ្នឹងស្មៅហ្នឹងវាឈ្មោះវាមានឈ្មោះវាគេហៅស្មៅ super nipia កម្ពស់វាខ្ពស់មែនទែនចន្លោះ4ម៉ែត្រស្មៅហ្នឹងដូចអំពៅបែបបាត់ប្រូតេអ៊ីនវាខ្ពស់ទិន្នផលវាក៏ច្រើនហើយការប្រមូលផលវាខ្លីមានន័យថាចាប់ពីដាំរហូតដល់អាយុ90ថ្ងៃគឺយើងប្រមូលផលបានហើយអញ្ចឹងក្នុងមហត្តាយើងអាចប្រមូលផលចន្លោះ60ទៅ100តោនអញ្ចឹងណាអញ្ចឹងវាប្រៀបធៀបការដែលយើងចំបលែងវាស៊ីគឺល្អច្រើនអញ្ចឹងណាចាហើយស្មៅហ្នឹងបច្ចុប្បន្នហ្នឹងយើងបានសម្រេចធ្វើជាផ្អកស្មៅអាហ្នឹងគេហៅផ្អកស្មៅវាមានប្រូតេអ៊ីនច្រើនប៉ុន្តែស្មៅប្រភេទហ្នឹងសម្រាប់អ្នកដែលគាត់ទិញជាមឬក៏ចិញ្ចឹមប្រពែដូចគ្នាដែរឬក៏គ្រប់ប្រភេទសត្វអាចវាជាចំណីរបស់ប្រភេទសត្វនិយាយរួមស្មៅហ្នឹងគេផ្ដោតទៅលើសត្វដែលអាចស៊ីបានដូចជាមានប្រពែជាមគោជ្រូកអីផ្សេងហ្នឹងស៊ីបានទាំងអស់មានដល់ត្រីទៀតអាចស៊ីបានយើងកិនតែមកលាយជាមួយចំណីអីចឹងទៅអញ្ចឹងណាបាទប៉ុន្តែដូចអ្នកទិញភាគច្រើនគាត់អ្នកចិញ្ចឹមអីគេដែរអ្នកអតិថិជនភាគច្រើនគាត់ចិញ្ចឹមគោហើយនឹងសត្វប្រពែជាមបាទចាយើងក៏ទិញយកទៅឲ្យជាសត្វស៊ីធ្វើចំណីតែម្ដងប៉ុន្តែអាហ្នឹងយើងអត់មានលាយមួយអីផ្សេងទៀតទេឬក៏មិនដែរមានរូបមន្តលាយដើម្បីបានពណ៌ក្រហមហើយមានក្លិនឈ្ងុយអញ្ចឹងណាបាទហ្នឹងហើយប៉ុន្តែរាល់ថ្ងៃនៅពេលដែលលោករដាចិញ្ចឹមដូចចិញ្ចឹមសត្វទាំងពីរប្រភេទដូចជាឈាមទាំងប្រពែអញ្ចឹងចំណីរបស់យើងតាប្រភេទហ្នឹងទេឬក៏មានអីផ្សេងទៀតចំណីយើងមានពីរប្រភេទគឺចំណីស្មៅហើយនិងចំណីសម្រាប់ចំណីដែលយើងលាយមានរូបមន្តលាយច្រើនហ្នឹងជាចក្ខុវិស័យរបស់កសិដ្ឋានរបស់លោករដាក្នុងនាមជាអ្នកចិញ្ចឹមសត្វទាំងអស់ហ្នឹងវិញតើយើងមានចក្ខុវិស័យបែបណាដែរទៅថ្ងៃអនាគតយើងចង់ពង្រីកបន្ថែមឬក៏ក្នុងរូបភាពបែបណាដែរបាទទៅថ្ងៃអនាគតយើងធ្វើម៉េចយើងបរិយាអស់លទ្ធភាពអញ្ចឹងណាកាន់តែច្រើនកាន់តែល្អព្រោះតម្រូវការសាច់នេះវាមិនមែនចេះដល់សត្វហ្នឹងវាជាប្រភេទសត្វមួយកូនវាមានកម្រិតមានន័យថាមួយឆ្នាំវាកូនបាន2ដងកូនក្នុងម្ដងវាអាចបាន1ឬក៏2អញ្ចឹងណាអញ្ចឹងតួក្នុងកម្រិតណាក៏ដោយវាអត់ងាយធ្លាក់ថ្លៃទេវាដូចជ្រូកដូចអីទេអញ្ចឹងណាជ្រូកកូនម្ដងបាន10បានអីនោះហើយមានក្រុមហ៊ុនធំគេផលិតអញ្ចឹងណាប៉ុន្តែប្រពែជាមនេះអត់មានក្រុមហ៊ុនធំណាទេអញ្ចឹងណាអញ្ចឹងយើងនៅតែមានលទ្ធភាពអាចលក់បានការចំណេញអញ្ចឹងណាសម្រាប់ជាកសិករផ្សេងប៉ុន្តែសម្រាប់លោកមើលឃើញថាបច្ចុប្បន្ននេះអត់ទាន់មានអ្នកចិញ្ចឹមច្រើនទេឬក៏មិនដែរបច្ចុប្បន្ននេះការចិញ្ចឹមនៅមានកម្រិតកាលមុននេះច្រើនតែបន្ទាប់ពីតម្លៃវាធ្លាក់ចុះមួយរយៈគាត់ផ្អាកការចិញ្ចឹមគាត់បោះបង់ប៉ុន្តែអ្នកបងដែលគាត់ផ្អាកគាត់បោះបង់ហ្នឹងវាមានផលវិបាករបស់គាត់ដែលថាគាត់ចិញ្ចឹមគាត់អត់យល់ដឹងបច្ចេកទេសហើយមួយទៀតគាត់ចំតាមយថាកម្មមានន័យថារស់បណ្ណាយកប៉ុណ្ណឹងប៉ុន្តែមកទល់ពេលបច្ចុប្បន្ននេះគាត់អាចថាគាត់រៀនសូត្របានច្រើនពីកសិដ្ឋានផងហើយពីការមើលអីយើងចែកម្លែកគ្រប់សពបែបយ៉ាងអញ្ចឹងគាត់អាចត្រឡប់មកវិញខ្លះអញ្ចឹងណាបាទចាប៉ុន្តែខ្ញុំចង់បន្ថែមបន្តិចទេតែតង់ជាមួយនឹងទាំងជៀមទាំងប៉ែហ្នឹងប្រហែលចិញ្ចឹមអត់ទេជាប្រភេទសត្វដែលប្រហែលចិញ្ចឹមដែរឬក៏វាងាយស្រួលដែរវាសត្វនេះបើថាពិបាកមិនពិបាកទេបើថាស្រួលក៏មិនស្រួលដែរអញ្ចឹងណាយើងត្រូវការដឹងបច្ចេកទេសនៃការថែទាំវាបន្តិចទេដើម្បីបានផលហើយបងជាកសិករពីច្រើនគាត់ចិញ្ចឹមយូរប្រហែលតម្រាំវាធំលក់ប៉ុន្តែបើកន្លែងនៅកសិដ្ឋានវិញចិញ្ចឹមចន្លោះពេល6ទៅ7ខែលក់បានវាគីឡូខ្ទង់35អីអញ្ចឹងណាចាហ្នឹងអាចលក់ចេញទៅបានលក់ចេញបានបាទចាប៉ុន្តែខ្ញុំចង់ដឹងមួយទៀតដោយសារថ្ងៃនេះយើងមានវត្តមាននៅក្នុងពិព័រណ៍ដែរយើងយកសត្វទាំងអស់ហ្នឹងយកមកដាក់នៅក្នុងតាំងពិព័រណ៍ដែរយ៉ាងណាដែរឃើញមានការចាប់អារម្មណ៍ច្រើនដែរទេឬក៏ការលក់បែបណាដែរនៅក្នុងពិព័រណ៍ថ្ងៃនេះអូមាននៅកន្លែងការមានវត្តមាននៅថ្ងៃតាំងនេះគឺបងប្អូនគាត់ចាប់អារម្មណ៍ច្រើនណាតែតងវាប្លែកនៅកម្ពុជាយើងអត់ងាយមានទេដូចប្រពែជាមនេះអញ្ចឹងវាតិចមែនទែនព្រោះប្រព័ន្ធរាល់ឆ្នាំអត់ដែរមានទេតែឥឡូវនេះគាត់មកចាប់អារម្មណ៍ហើយមានបងមួយចំនួនគាត់សុំទៅលេងទីតាំងហើយក៏សុំលេខទូរស័ព្ទទុកគាត់ចាប់ពេលវេលានេះ